TSO បាទដាក់ logo ហើយយើងមើលខាងក្នុងវាបាទនេះច្រកថងមកអេមហ្មងហើយពណ៌សាច់របស់វាគឺទន់ស្អាតបាទគឺសំណាញ់របស់វាគឺមិនជ្រាបបាទហើយជាមួយនឹង snow របស់យើងគឺប្រើមិនមានប្រើពូតជ័របាទគឺប្រើដែកហើយជាមួយនឹង logo របស់យើងបាទគឺមាន logo បាទ TSO បាទជាប់ខាងក្នុងគឺគ្មានការខេងបន្លំទេបាទបាទឥឡូវយើងដុតរបស់វាគឺខ្មៅបាទខ្មៅហើយបានក្រហមបាទនេះខាងមក ខាង snow motor បាទខាងដំបូងគឺខ្មៅបាទខ្មៅនេះគឺជាម៉ាស់ក្រហមនេះបូកបាទការដូរ snow motor របស់យើងបាទអញ្ចឹងក្នុងនេះវាមានរិញមួយបាទមានរិញមួយហើយក្នុងក្បាលនេះវាមានរិញមួយទៀតហើយយើងធ្វើការបុកបំបែកហើយសម្រាប់បងដែលរៀបកន្លែងនេះចូលវិញបើសិនជាដាក់ខុសក៏អត់មានបញ្ហាទេគ្រាន់ថាពេលយើងកាច់សើមក motor វាដំណើរការតែប៉ុណ្្នឹងឯងបាទហើយភ្លើងតាប់លោកនេះអីវាអត់មានតែវិធាពិសេសតែយើងដាក់នឹងខុសគាត់ដាក់ឲ្យដាក់ប្រច្រាស់ពីមុនបាទឥឡូវចាំអត់មានទេអ្នកដែលដាក់វាទៅខុសតែវាខុសវាជាបទពិសោធន៍របស់យើងបាទនេះក្នុងនេះមានសូត្រនេះទៀតបាទហើយយើងដកបាទនេះគឺជាដំណើរ motor របស់កណ្ដាល motor គេគឺជាមិនដែលដូរទេមិនចាស់ពីថាប្រើយូរហើយអញ្ចឹងយើងមកដូរជាមួយនឹង motor របស់យើងម្ដងឥឡូវយើងដំបូងយើងដាក់រិញធំសិនមកតែភ្លេចវារិញតូចនេះវាមាននៅក្នុងដំបូង motor របស់យើងហើយយើងដាក់បាទនេះវាមានអាខាងកញ្ញែហើយនិងអត់កញ្ញែបាទអញ្ចឹងយើងយកអាខាងកញ្ញែហ្នឹងដាក់អាខាងបូកមកបាទបូកបាទអញ្ចឹងហើយចឹងនេះយើងមានតម្រងវាបាទតម្រងវានៅខាងក្នុងវាជាន់ទៀតបាទចឹងវាការពារនៅមុនវាតែបាញ់ដល់បិទសាំងគឺមានតម្រងនេះទៀតតែការពារនៅជាតិពលីហើយជាមួយនឹងតម្រងរបស់យើងដែរហើយរវល់តាំងពីព្រលឹមមកបាទរវល់ខ្លាំងណាស់តែឯងពីអ្នកក្មួយចឹងទៅក៏វាហត់តិចដែរនិយាយទៅត្រូវមកនេះរវល់យ៉ាងទេណាហើយក៏តែជុំគាត់សុំឲ្យដូរល្ងាចគាត់តែគាត់នៅឆ្ងាយអញ្ចឹងក៏ដូរគាត់មួយបាទយើងដាក់ខាងក្រហមនេះខាងបូកហើយយើងរុញចូលមកបាទហើយយើងដាក់ខ្មៅចូលពេលក្រោយយើងដាក់ប៉ុណ្្នឹងហើយយើងដាក់នេះទៅយើងទៅបាទបន្តពីរកទី1ទៅ2ពីដល់មកឲ្យត្រូវអ្នកកលៈវាណាហើយយើងដោតសម្រាប់នេះចូលហើយភ្លើងនេះជាខ្សែសេម៉ាសាំងបាទសេម៉ាសាំងឬក៏ប៉ោសាំងយើងបាទពេលយើងធ្វើការបញ្ចូលចោលហើយយើងកន្លែងនេះយើងវិលយើងឲ្យវាវិលមកចាំនៅក្រោមចំណុចរបស់វាត្រូវចាំមកវាបាទមកប៉ុណ្ណឹងមកហើយយើងធ្វើការដាក់ចូលចូលចូលហើយ
giống như tình đĩaយើងចាប់បានដឹកយកបានជួយហើយយកដាក់នៅខ្សែម៉ូតូអូខេចឹងយើងដាក់រួចរាល់ហើយដាក់ឲ្យរៀបហើយអូខេឥឡូវយើងមកមើលម៉ូទ័រទាំងអស់គ្នាបាទឥឡូវយើងចាក់ហើយឥឡូវយើងមកវាស់ម៉ូទ័រទាំងអស់គ្នាឥឡូវអូនត្រៀមចាំកាច់សោណាអូនឥឡូវចាំមើលគីឡូវាបានដល់4គីឡូនឹងមានអត់ឥឡូវកាច់មកអូនកាច់3ដងនឹងមិនយកណា1 2មួយទៀត3អូខេអញ្ចឹងគីឡូវា4គីឡូឬក៏40គីឡូនឹងអញ្ចឹងម៉ូតូនឹងបានមកស្តង់ដារវាឥឡូវយើងដាក់បញ្ចូលដាក់ចូលតើវាគ្រាន់បិទសិនបិទសោសិនអូខេឥឡូវយើងមួយចូលខុសនេះហើយដាក់ចឹងហ្នឹងអូខេឥឡូវយើងដាក់ហើយយើងមកធ្វើការដេបឆេះមួយហើយយើង reset មួយទៀតបាទយើងធ្វើការដេមើលសិនបាទហើយយើងកាច់ឲ្យវាមកទៅកណ្ដាលសិនឥឡូវទេបាទគឺនឹងបានឆក់បានហើយគឺដេគឺថាដេលវាបាទមកដេនឹងកាត់ទីបានឆេះដោយសារវាខ្សែម៉ូទ័រឥឡូវយើងមកធ្វើការ reset ជាមួយនឹងម៉ាស៊ីន scan របស់យើងបាទឥឡូវយើងបើកខ្សែមកពីចេញជាស្អហើយយើងចូលចង់ plate មកបាទហើយយើងចូល Honda បាទចូល Honda ហើយមើលឃើញអត់អូខេនេះខ្ញុំច្បាស់ចូល Honda ហើយយើងចូល auto scan មកបាទ auto scan មកហើយចូលទៀតមកអូខេពី MFI បាទវា connect រោបាទហើយយើងចូលមកកន្លែង read code PC ឥឡូវយើងមើលការចាប់កូដបាទ no អត់មានការចាប់កូដទេអញ្ចឹងយើងចេញវិញមកបាទយើងចូល error បណ្ដោយយើងធ្វើការ reset បាទសម្រួលម៉ាញ់តូឲ្យវាស្គាល់ motor ដើម្បីទម្លាក់នៃការបាញ់សាំងវិញឥឡូវយើងចូលមកហើយយើងចុចពាក្យថាចុចប៊ូតុងខាងស្ដាំនេះបាទចុចប៊ូតុងខាងស្ដាំនេះដើម្បីមកពាក្យថាខាងស្ដាំនេះប្រែថា no មានន័យថាយើងអូនលើផុតទីវិញប៉ុណ្ណឹងបើយើងចុចអាខាងណាវាត្រឡប់មកខាង no នេះមានថាឲ្យយើង enter យើងចាក់ចេញយើងមិន reset ទេបាទយើងអត់ reset ទេប៉ុន្តែបើយើងចង់ reset សម្រួលម៉ាញ់តូយើងចុច enter ឬក៏យល់ព្រមនឹងមកវាចេញពាក្យថា yes យើង enter ទៀតមកបាទវានឹងសម្អាតក្នុងរយៈពេល2ទៅ3វិនាទីវានឹងសម្អាតបាទរួចរាល់ហើយយើងនឹងធ្វើការដេបឆេះឲ្យចាស់គេទៅផ្ទះបានបាទអូខេយើងជួយអូខេមក